ឯបើវាអត់គ្រប់ក៏យកប៉ុណ្ណឹងហើយបើលើក៏កាប់យកប៉ុណ្ណឹងយល់បើលើក៏កាប់យកប៉ុណ្ណឹងយ៉ាប់មែនហើយមកខាងនេះផត់មើលអើចង់តែកាប់មុខចឹងបាត់ចាំកាត់ស្អាមៃទៅមើលហើយបាត់ទៅណាបាត់ចាំកាត់ស្អាមៃទៅកាមេរ៉ាវាយកមើលលំនឹងឡើយណាគឺឡើយនឹងវាចង់ចង់កាត់ទៅមុខរហូតอ
ុំនេះក៏ទោះដាក់អាធុំយ៉ាងហ្នឹងក៏រត់ទៅទៅវាមិនបាត់ចិត្តនេះក៏ពុំបើឯងណែលឿនធ្វើការក៏លឿនបាក់ដោនមិនតន់បានវីដេអូកាត់ហ្នឹងខ្ញុំចាំដោនបានលុយគឺប្រសងអារោផ្លាច់តែបន្តមក